ខ្ញុំតែធ្វើម្យ៉ាងពេលស្លាប់នៅកន្លែងនេះនៅពេលដែលលោកប្រុសបានអង្គុយចំចំពើរបស់គាត់យកឈើរស្័យគោះលើគោះតាមវាឆ្វេងជាស្នាប់សម្រេចចិត្តបោះឈើចោលខ្ញុំ